យប់មិញហ្នឹងមកដល់ភ្នំខ្ទង់ម៉ោង9កន្លះយប់បងប្អូនហើយក៏យប់7យកអីឈួលមើលតំណាំនេះបងប្អូនអើយងាប់អស់ហើយអត់បានស្រោចទឹកស្រោចអីណាមួយម៉ូទ័រនៅនឹងខូចទៀតបងប្អូនវាអត់ចេះធ្វើស្ទុះស្ទាពីភ្នំពេញមកវិញអើយតាមពិតអត់ទាន់ដល់ពេលមកហើយបងប្អូនប៉ុន្តែត្រូវតែមកអត់មានទឹកប្រើមិនស្រួលទេហើយមកដល់ព្រលឹមឡើងហ្នឹងក៏ឆាប់ដើមដើមមើលតំណាំអីទៀតបងប្អូនអើយអត់ទឹកប៉ុណ្ណាក៏ដោយក៏ចង់និយាយថាត្រប់នេះគឺនៅតែផ្លែញុកពេញដើមអញ្ចឹងហើយបើលហុងវិញហ្នឹងងាប់បាក់កបដាបដានេះលហុងពូជនេះបងប្អូនផ្លែ3នឹងហ៊ានបេះទេទុកឲ្យធំនៅនឹងឯងនេះបើនិយាយពីរឿងត្រប់ខ្ញុំបាច់និយាយតែបានបេះទេបងប្អូនចាំមើលល្ងាចតិចបេះហើយព្រោះឥឡូវកំពុងតែក្តៅខ្លាំងហើយខ្នោនេះក៏ដោយដែរអឺចង់និយាយថាអត់ទឹកចេះរស់រស់នឹងមិនមកទេនេះ ឆ្លៀតដើរឆ្វែលមើលគ្រប់សពអញ្ចឹងបងប្អូនព្រោះធម្មតាយើងធ្លាប់មើលរាល់ថ្ងៃដល់ពេលខានមើលតែ20ថ្ងៃចង់ងាប់អស់ដើមលហុងខាងនេះក៏ដោយដែរបងប្អូនហើយសគៀលទុំពីផ្លែទុកស្អែកកាន់ស្អែកហ្នឹងគឺយើងអាចញ៉ាំបានហើយផ្លែមិនតូចណាផ្លែនេះគឺផ្លែធំធំហ្មងបងប្អូនផ្លែមួយហ្នឹងគឺចង់2គីឡូហ្មងកាន់ដៃមួយវាថាធ្ងន់នេះសគៀលហើយបេះនេះយកទៅឲ្យអ្នកភូមិមួយហើយទុកមួយខ្លួនឯងញ៉ាំហើយមកមើលអានេះម្ជូរព្រឹកនេះបងប្អូនម្ជូរព្រឹកនេះផ្លែឡើងញុកដើមហ្មងណាជាមួយថ្ងៃបន្តិចរកបុកអំបិលម្ទេសបងប្អូនអានេះគឺយើងជ្រលក់អំបិលម្ទេសក៏ឆ្ងាញ់ដែរហើយបើមើលពោតប្រាំងវិញអាណយអត់ធំបងប្អូនអើយជ្រុះស្លឹកអស់លីងហើយនេះនៅតែផ្លែយ៉ាងងីចងាងផ្លែហ្នឹងគឺហូបអត់កើតទៀតរឹងអស់លីងចាស់អស់ហ្នឹងអញ្ចឹងមានតែទុកធ្វើពូជហ្មងទៅហើយទៅមហូបបាន2ដងបងប្អូននេះតាំងពីដើមមកឥឡូវមើលនេះចាស់អស់លីងហើយផ្លែបើសិនជាបេះចូល20ផ្លែបងប្អូនប៉ុន្តែបេះមិនបើចាស់អស់លីងហើយក៏ឆ្លៀតមើលដើមជពូនេះបងប្អូនគឺមើលដើមជពូហើយក៏នេះស្ដៅគេលក់ពេញផ្សាយឯងអត់ទាន់មានផ្កាផងណា។